Ok, xin chào anh em bạn sau khi hai video này cứ dương là một riêng promise là trong Javascript. Ta promise là trong Javascript cứ chỉ kì. Nhưng promise bởi dương bỏ phải chỉ mai máu cứ bên này thá cả sau này nhà. Chẳng là trong Javascript cứ việc đôi kia này cứ việc cả sau này giá. Đôi kia cứ việc pra trong này tầm mỗi kia. Cái sau này giá là việc mệt. Ở ưu ho ra dương miền code bao dương code Javascript bao dương nhé. And then dương try to dương chọn ban data ở trong server. Chẳng là để dương request data tới cứនៅ server គឺវាអត់ឲ្យ data មកយើងភ្លាមៗបានទេព្រោះវា take time ដើម្បី get data ហើយនឹង respond មកយើងវិញអញ្ចឹងវាមិនត្រូវចំណាយពេលខ្លះ so អញ្ចឹងអីដែលគេឲ្យភ្លាមៗហ្នឹងវាជាឲ្យជាធម្មជា promise មកឲ្យយើងសិនទេព្រោះវា promise ថាតិចទៀតទៅមិនបាន data អញ្ចឹងភ្លាមៗគឺវាអត់បាន data អញ្ចឹងវាជាការសន្យាដូចគ្នាឃើញវាដូចគ្នានឹងការសន្យាអញ្ចឹង promise ហ្នឹងវាជាការសន្យាដូចគ្នាដែលនឹង realize យើងដូចគ្នានៅក្រៅយើងដែរអញ្ចឹងណាហើយ promise ហ្នឹងគឺវាមានជាពេលសន្យាហ្នឹងវាមានពីរវាមានជា result ហើយគឺឬក៏ reject result ហ្នឹងគឺវាមានន័យថាវា okay វា work everything is working fine អីដែលសន្យាហ្នឹងសន្យាបានអីគឺគេឲ្យមកហ្នឹងមកអញ្ចឹងទៅហ្នឹងយើង result ណាហើយបើ reject មានន័យថាពេលយើង run អញ្ចឹងទៅវាមាន error អីចឹងទៅវាអត់កើតឡើងអីចឹងណា so អញ្ចឹងហើយវាជា promise I allow that actually write code of this promise ហើយយើងមើលវាធ្វើម៉េចអូខេឥឡូវនេះគឺខ្ញុំមាន HTML ហើយនិង Javascript របស់យើងគឺ HTML របស់យើងគឺស្រួលធម្មតាទេគឺគាត់មាន script មួយ link មក index.js របស់យើងអញ្ចឹងឥឡូវនេះយើងគាត់នៅ console.log learn about promise នេះអញ្ចឹងទៅអូខេ so អញ្ចឹងដើម្បីបង្កើតជា promise បានឥឡូវឧទាហរណ៍ខ្ញុំបង្កើតជា function មួយខ្ញុំបង្កើតដាក់ថា function fetch data អញ្ចឹងទៅតែ fetch data នេះគឺខ្ញុំប្រើ fetch data ណាអានេះយើងមិនមែនជា fetch data មែនតើទេហើយភាគក្រោយគឺយើងនឹងរៀន fetch data មែនតើជាមួយនឹង API អីចឹងទៅតែមកក្នុង fetch data នេះគឺវានឹង return ជា promise អញ្ចឹងដើម្បី say promise បានយើងគឺ new promise and then នៅក្នុង promise ហ្នឹងគឺយើងមាន2គឺយើងមានជា result ហើយនឹង reject ហើយអានេះវាជា arrow function គឺខ្ញុំដាក់វាចេះទៅ so អញ្ចឹងអា result នេះគឺវាដូចនិយាយមកអញ្ចឹងគឺវា have everything good គឺយើង result ទៅបើវា reject គឺវាមានន័យថាមាន error អញ្ចឹងទៅហើយឧទាហរណ៍ថា function នេះវា fetch ហ្នឹងគឺវា take some time ដើម្បី complete អញ្ចឹងដើម្បីអា stimulate ថា set time complete ហ្នឹងគឺយើងប្រើជា function set time out ឧទាហរណ៍ខ្ញុំ set time out នេះមួយអញ្ចឹងមកអញ្ចឹង set time out នេះគឺយើងដាក់ថាយើងដាក់2 second អញ្ចឹងទៅចឹងអានេះវា wait 2 second ដើម្បីបាន function បានអីយើងមកវិញអញ្ចឹងណាហើយក្នុងហ្នឹងគឺយើង result let's say data ចេះតើអូខេអានេះខ្ញុំអាចដាក់ condition មួយចេះទេក៏បានដែរដាក់ if let's say no not if គឺថាបង្កើត variable មួយដាក់ថា fail is fail equal to true ដាក់ថា by default យើងដាក់ false ចុះអញ្ចឹងខ្ញុំអាច check បានថា if is fail បើវា fail គឺយើងប្រើ reject នេះមកយើងដាក់ថា error ហើយតែបើអត់ fail ទេយើងដាក់ថា result អូខេ data so អញ្ចឹងយើងបាន fetch data នេះហើយដែល return ជា promise មកហើយ promise ហ្នឹងគឺវា2 second ក្រោយបានវា run អា2នេះអញ្ចឹងណា reject ឬក៏ result data ហើយយើង check តាម is fail នេះបើវា fail វា rejectវា load ជា error ឲ្យយើងហើយបើវាជា result យើងបើវាអត់ fail ទេវា return result ហើយយើងបាន data អញ្ចឹងដើម្បី call វាអញ្ចឹងយើងដាក់ fetch data នេះមកហើយឥឡូវឧទាហរណ៍ខ្ញុំ console.log វាមកគឺអ្នកនរនេះឃើញនឹងឃើញ promise ហើយដាក់ចេញមកអូខេ so អញ្ចឹងអ្នកនរនេះឃើញឥឡូវហ្នឹងគឺយើងមាន promise pending មកនេះអញ្ចឹងយើងអញ្ចឹងមានន័យថា function ហ្នឹងគឺវា take timeដើម្បី complete វាអញ្ចឹងតដល់2 second ក្រោយបានយើងបាន data ហ្នឹងមកអញ្ចឹងណាប៉ុន្តែដល់ពេលអានេះយើង run ភ្លាមយើង console.log វាភ្លាមអញ្ចឹងគឺវាបានត្រឹមតែ pending ហើយអញ្ចឹងយើងត្រូវប្រើwait វាដើម្បី get result របស់វាអញ្ចឹងណា so អញ្ចឹងដើម្បី wait ហើយនឹង get result ហ្នឹងគឺយើងដើម្បី get reject ឬក៏ result នេះគឺយើងត្រូវប្រើជា .then ដើម្បី .then នេះគឺយើងប្រើវាហ្នឹងដើម្បី get result data ហើយបើវាជា reject វិញគឺយើងប្រើ catchអូខេ so អញ្ចឹងឥឡូវថាយើងបាន data មកឧទាហរណ៍នេះជា data របស់យើងអញ្ចឹងទៅអញ្ចឹងយើងអាច console.log data ហ្នឹងបានយើង console.log មក data so អញ្ចឹងនៅពេលដែលយើង run អានេះអ្នកនរគ្នាឃើញពេលយើង run មកឥឡូវខ្ញុំ refresh មកភ្លាមគឺវា take 1 2បានវាចេញមក data ហ្នឹងមកអញ្ចឹងដោយសារតែវា take 2 second ដើម្បី complete មកអញ្ចឹងបានយើងចេញ data មកឲ្យយើងឃើញនេះអានេះដោយសារយើង fail យើង fall បានវាចេញ result ណា
ហើយបើយើងដាក់ fail true វិញយ៉ាងម៉េចអញ្ចឹងអាកន្លែង dot den នេះគឺវាអត់មានចេញអីមកបងប្អូនគេគឺវាខុសវា load error មកអញ្ចឹងយើងត្រូវ catch error របស់យើងហ្នឹងគឺយើងប្រើ catch ហើយយើងបានជា error មកហើយអញ្ចឹងអ្នកនរគ្នាអាច console.log error នេះបានសូអញ្ចឹង1 2មកគឺវា load error មកនេះឃើញទេអញ្ចឹងមានន័យថាអា dot den នេះយើងសម្រាប់ result ហើយអា catch នេះដើម្បី reject error so បាទហ្នឹងហើយគឺរបៀបនៃ promise ហើយរបៀបនៃ get data ពី promise មកអញ្ចឹងណាហើយ promise ហ្នឹងគឺវាជា asynchronous មានន័យថា asynchronous ហ្នឹងមានន័យថានៅពេលដែលវាកំពុង run យើងអាច run អីផ្សេងបើ synchronous មានន័យថាយើង run មួយបើយើង run មួយអញ្ចឹងឥឡូវឧទាហរណ៍ synchronous ចាឥឡូវឧទាហរណ៍ខ្ញុំ comment អានេះចឹងសិនឧទាហរណ៍ synchronous ឧទាហរណ៍ខ្ញុំ console.log let's see hello តោះមកខ្ញុំ console.log មួយទៀតហើយអញ្ចឹងទៅអញ្ចឹងមានន័យថាគឺវា run មួយវា run line នេះហើយ run line នេះអញ្ចឹងមានថាវា synchronous អញ្ចឹងមានន័យថាយើងឃើញ hello ហើយនឹង hi ប៉ុន្តែជាមួយនឹង promise គឺវាជា asynchronous អញ្ចឹងមានន័យថានៅពេលដែលយើងកំពុងតែ run function ហ្នឹងគឺយើងអាចទៅធ្វើអីផ្សេងបានឥឡូវឧទាហរណ៍យើងដូចសម័យមើលនៅពេលដែលយើងpromise គេអញ្ចឹងដោយសារតែ promise អីមួយអញ្ចឹងគឺបើពេលគេអត់តន់មកឲ្យយើងទេយើងអាចទៅធ្វើអីផ្សេងសិនក៏បានដែរយើងមិនបាច់នៅចាំ promise ហ្នឹងឯងអញ្ចឹងអានេះដូចគ្នាឥឡូវថា promise ហ្នឹងគឺវាមិន take 2 minute ត្រូវ2នាទីអញ្ចឹងខ្ញុំអាចទៅធ្វើអីផ្សេងបានថា hello world អីចឹងទៅអញ្ចឹងនៅពេលដែលយើង run អ្នកនរឃើញគឺវា run អា hello វាអត់នៅចាំអា wait អា promise នេះទេអញ្ចឹងគឺយើងអាចចេញយើងធ្វើ hello world សិនមកដល់ពេលអានេះវាចេញមកគឺវាចេញនៅខាងក្រោមនេះមកអញ្ចឹងអញ្ចឹងមានថាវាជា asynchronous អញ្ចឹងយើងមិនបាច់ចាំអានេះទេអូខេ so I think that's pretty much it about promise អញ្ចឹងសង្ឃឹមអ្នកនរគ្នាចូលចិត្តវីដេអូនេះហើយសង្ឃឹមអ្នកនរយល់អំពី promise បើសិនមកអ្នកនរមានចំនួនអីតាក់ទងនឹងអានេះអ្នកនរអាច comment នៅខាងក្រោមមកអូខេ so ជួបគ្នាវីដេអូក្រោយបាយបាយ